Alors,
្នុងគណៈពេលនេះខ្ញុំត្រូវអង្គការយោបល់បាតុការបានមកមកលើប្រការហេរញ្ញវត្ថុធម្មយន្តយទៀនយទៀនចំណាំព្រះសាដើម្បីយកតំកល់ជុំក្នុងទីនេះក្នុងខណ្ឌសេមាវត្តអង្គជុំពោធិព្រឹកហើយប្របានសមាធិសិលរួចសាច់ហើយចាំនៅតែវេអង្គការប្រាក់ដើម្បីប្រគេនពុទ្ធស្ថាននៅក្នុងខណ្ឌសេមាវត្តអង្គជុំពោធិព្រឹកចំការវេនៅការិយាល័យរដ្ឋរយៈកាលដំណើរមកគឺមិនដែលបានវេអត់ក្រំចឹងថាដូចជារៀនផ្លិចព្រះដែរចឹងវេអត់ចាំមកគឺការិយាល័យរដ្ឋមានការប្រាក់ណាចឹងក្នុងការពិនិត្យសូមអរអាសកម្មសិកាបីតាមចិត្តជាស្ថាបនគ្នាអង្គរបស់ការព្រះរាជវិធិដើម្បីជួយប្រទេសពលរដ្ឋរបស់គ្នាទាំងសូមអនុមោទនាមេអពុទ្ធសត្វជាវត្តអរហតោសម្បាសម្ពុទ្ធសត្វមកYeah.
ាំងឡើយនេះសូមបវរណាចំពោះព្រះសង្ឃតាមបីកសាងសក្កិតផលយាយានៅក្នុងវត្តអង្គជនប្រតិបត្តិនេះបាទព្រះសង្ឃដល់ច្រើនសូមព្រះសង្ឃតតួលដំណើការអរាញ់យន្តថោយ៉ាងឡៃនេះតែយើងក្នុងយ៉ាងឡៃតាមទុកដាក់ហើយក្រោមដៃនៃអបិយការកៈដល់សំពួរដល់វិន័យតាមបីសេចក្តីចម្រើនតាមបីជាប្រដាល់តាមបីសេចក្តីសត្វគ្រប់ប្រការតាមយើងអ្នកតាមយើងគុណកលាយមានយកាបិតាជាកម្មផងដោយយើងខ្ញុំទាំងឡាយផងអស់កាលជាយូរអង្វែងទៅហានអស់វរៈពីតាមផងអស់វរៈបីតាមផងសាសាធុរៈនុពលនេះតើតើទៅបាក់ហើយប្រតិទិនបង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 ថតរូបទីអានេះខ្ញុំកំពុងឡាយតោងតោងគឺម៉យទីបាយមកទីI'm not going to be able to do that.
ចិនស្រួលឯងបាត់ខ្លួនទេគុំធម្មតាស្រួលបាត់ទៅស្រួលខ្លួនអត់ជឿពីបន្តតាមពីព្រឹកមកហើយអញ្ចឹងជឿស្រួលប្រាប់ជឿបើស្រួលអាចនេះបានជឿខ្ញុំបានបានទៅហូរជឿជឿមកជឿមកជឿខាងមុខមកជឿមកយើងយើងយកចាយើងចិត្តចិត្តព្រះអាចតែមកជឿចិត្តចិត្តមកបាទចឹងថ្ងៃនេះណាជាថ្ងៃដ៏ប្រសើរជាថ្ងៃដ៏អត្តរិទ្ធនៅដល់បងស្រីបានជាសាស្ត្រាចារ្យទៅប្រកាសលោកឪពុកអ្នកម្ដាយបងស្រីអ្នកបងប្រុសជាមួយនឹងកូនសិស្សកូនបងបងបានជឿមកគ្រប់គ្នាបានរួមរួមប្រទេសជាឯកឆានបាទបាទលោកថាថាមកមកថ្ងៃនេះថ្ងៃនេះមានតាភីមានតាភេសជ្ជៈមានតាភេសជ្ជៈមានតាអង្គដើម្បីបានជួយមករបស់ថាចំពោះព្រះសង្ឃណាតែជាបុណ្យកុសលព្រះសាស្ត្រដែលបានអង្គចូលពោលព្រះយើងបុណ្យដែលចូលព្រះសាស្ត្រហើយសាច់តែតែវិញអឺអរគុណណាស់ពីសម្បត្តិអរគុណហើយបើតាមដឹងថាបងនេះគេហៅថាបងនេះបងប្រុសបណ្ដើបងនេះគឺគេហៅថាបងបណ្ដើបងនេះបណ្ដើបងតាបងកញ្ញាទៅបងតាហើយបងកញ្ញាទៀតណាប្រាប់អាត្មាខលអាត្មាថាថ្ងៃបងនេះខលស៊ូសុខទុក្ខនេះយកតែឯងក៏អូនយ៉ាងណាហើយសុខកាយអត់ព្រោះការដូចមុនអាត្មាសាឈឺហើយបងក៏តែតែយកចិត្តគុំតាមតែសម្រាប់កោត្រង់ណាតើកើតអីក៏មានពេលដែលស្គៀបតែហើយក៏ខលទៅសួរសុខទុក្ខថាបានយូរហើយអត់តែបានចិត្តដងអញ្ចឹងណាតែខលមកដល់ពេលគិតថាឲ្យកោថាឡើយកុំនៅវត្តអត់ជួបពុទ្ធិគាត់ថាលើថាកុំនៅវត្តអត់ជួបពុទ្ធិក៏ខាត់ទឹកសុភីតែអូនចិត្តលោកអូនបានគង់នៅវត្តគូវត្តបងមិនលុបមិនលុបទៅគាត់មើលតែចិត្តចាំយកតារារោមើលថ្ងៃរោមើលថ្ងៃណាដែលល្អប្រសើរយកតារានៅនំបងនំអូននំកណ្ដាលយកពុកមកប្រគេនតែលទានដល់លោកអូនម្ដងព្រមបងនេះចិត្តស្ងាយអត់ដែលបានមកជួបតែបងមកឃើញវត្តចឹងណាយកលើតាបនមកក៏បើថាអត់ដែលស្គាល់ចឹងឯងទីចង់ថាបានជើងមកហើយដល់ពេលចឹងទៅមកថាអត់អីទេចាំមើលថ្ងៃណាទៅទេរបស់ចាក់ថ្ងៃមកទៅសាសភាយកសភាខ្លាំងណានិយាយមួយខ្លាំងទៅកំពុងស្ងាត់ទេនិយាយជាមួយខ្លាំងទៅកំពុងស្ងាត់ដល់ពេលស្អែកដែរជើងមកក្នុងទឹកផលរបស់ខ្លាំងប្អូនខ្ញុំតារាទៅស្អែកមកមួយថ្ងៃទៅយកណាដល់ពេលមួយថ្ងៃចាក់ពុកចាក់ពុកចាក់មកពេលជើងទៀនទៅយកតាមពុតទៅជើងទៀនទៅហើយទៅណាទៅហើយហើយពេលវាយកទៀតទៅតាមទៀនណាអង្ការយើងសំការប្រាក់នេះអត់យកទៅវាយកមកធ្វើថាអត់យកណាអាត្មាមើលពងបងត្រង់ថាអាត្មាតែដល់ពុកដែរណា
ដល់ហូតក៏ប៉ុន្តែអត់ដែលចំថ្ងៃហើយទេតែហើយណាក៏ទៅ14ថ្ងៃដែរមិនចឹងយកចាំព្រាវយកព្រាវពេលណាជាពេលល្អតែពេលណាជាពេលយកប្រសាហើយដល់ពេលខំនេះសន្ធិមានអត់ជួននឹងសេដ្ឋកិច្ចក៏បានសើរតាក់ខោក៏បានសម្រាប់ចិត្តខាងមកទៅម្ដងហើយដល់ពេលចឹងក៏សូមប្រសាចាំជាវិបត្តិមកមានភេសជ្ជៈមានទុកសត្វមានកំហមានទឹកស៊ីអ៊ីវមួយថ្ងៃក៏ព្រឹកដែរយើងយកថាខំថារៀបចំមួយថ្ងៃក៏ព្រឹកដែរក៏ប៉ុន្តែណែបន្តនិយាយយកណាមានកចាយខ្លួនណាមានកចាយសម្រាប់អង្គការអសាមណាមានអង្គការសម្រាប់ប្រគេនប្រសង់សម្រាប់ដល់ព្រះអង្គអសាមទៅតាមប្រសាហ្នឹងនិយាយយកហើយមិនតែរបស់បានជាជីវទៀតដើម្បីជាទីផងដែរគឺហើយទីនេះទៀតសោះគឺរបស់សាឡើយបានគន់ថាពីរបស់មកទេអូការរួមជាប្រតិបក្នុងឯងបានទៅតាមផ្នែកស្រុកណាបានលើទឹកទៅក្នុងបញ្ញាកបៃមួយការជាប្រតិបនេះគឺយកការជាប្រតិបដំណើរដំណើរទីសំខាន់មកស្គាល់មកទៅព្រះមកឯងនិយាយពីកិច្ចអ្នកដែលចូលព្រះប្រសាទឬបងសាលនិយាយមកថាហើយមកតែប៉ុណ្ណាវិញយកបានមិនដល់បានទៀតមកពួកវាបានចាយទៀតខ្ញុំអ្នកបានទៀតមកខ្ញុំហើយបានចាយណាពួកសម្រាប់ប្រសាទនោះចំនួនចាយពួកសម្រាប់ប្រសាទចំនួន500,000ហើយប្រគេនចារកម្ម50ដុល្លារសម្រាប់ការចាត់ចែងសម្រាប់ឧបសម្បត្តិរបស់សាមណេរបច្ច័យនឹងគណៈមិនដឹងទេព្រះអង្គនិមន្តចាត់ចែងតាមអង្គទោះក៏គណៈកិនបច្ច័យ4ប្រសង់ហើយបច្ច័យកខាងជំនួស30000ទៀតញោមតែចាស់សរុបទាំងអស់គឺ80000ញោមស្មើ200ដុល្លារសង្ឃនិមន្តនីសាធុជាង50000ជាង50000ទៀតជាថាប្រមោទនីណែ80000បូកដល់ការពី50000ទៀតចិត្តសរុបលាន30000ជាថាអនុមោទនីណែចឹងអរគុណមកក្រុមជំនុំក្រុមជំនុំស្រីថ្ងៃនេះមានសាសនាមនុស្សជាជាថាបានមកយកសន្តិសុខក្នុងការព្រះអង្គតាមសំប្រាប់ថាមានរាមរងចូលពុទ្ធិព្រឹទ្ធានថ្ងៃនេះជាមកខ្ញុំដែលមកជាតំណាងឲ្យប្រសងរបស់អង្គលោកអាចារ្យគណៈកម្មការវត្តថាពលាអ្វីតបស្នងកងសុភារបស់អង្គក្រុមអ្នកបដាយកពកក្រុមអ្នកកូនស័ក្តិគុណអង្គនិយាយមានតែសិទ្ធិពុទ្ធិជាមហាសាលតែសូមមានការស្ម័គ្រចិត្តក្នុងចូលឆ្នាំថ្មីដែលបានតែស្រាបងក្រុមគ្រួសារក្រុមញាតិស្មោះរបស់សូមការទេសពេលបានរួចចាក់ពីសុខរមៀបជាទីកម្ដៅគូណារបស់ពីមានសូមអរជាចិនឆ្ងាយដល់មួយណាទៀតនោះនៅសូមក៏សូមតែប្រទេសនឹងតំបន់ដំណាក់ក្នុងការយុគបានអ្នកសុខៈរិយនៅថ្ងៃជាការដល់ទេវតាព្រះសេនាអនុមោទនីសូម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 ការសេនាអនុមោទនីក្នុងការបន្តមានក្នុងលីកាការនេះគ្រប់គ្រប់ជាសូមអនុមោទនី
គុណអរគុណដល់យើងយើងយើងដែលបានធ្វើសកម្មមកប្រគេនថ្ងៃនេះហើយអរគុណថាថ្ងៃនេះជឿមកជាសាធញ្ញាមយើងណាអរចង់ប្រកាសដល់ថ្ងៃនេះណាមានបច្ច័យជូនយាយយាយបន្តិចបាទបាទណាចឹងទៅក៏អរការជួយសកម្មទេណាវាអាចជួយសកម្មទៅថាប្រគេនថាថាឥឡូវខ្ញុំតាមនេះសូមប្រកាសទៅណាមិនសូមប្រកាសមកទេចឹងហើយខ្ញុំយោមនេះមានអីទទួលបាទខ្ញុំមានអីទទួលបាទណាមានទទួលណាមានហើយសូមបើកោរាមានអមានគោលខ្ញុំសុខសុខអីណាតាមមានណាមានសំងខ្សែកាយទេណាខ្សែចិត្តដល់ថាគ្រៀងសូមប្រកាសប្រកាសជាស្ថានកោក៏អរគុណព្រះសម្បងចាដល់ពេលអាទីដល់តទៀតចាស់ស្ទើរមកទៀតដល់អរគុណធ្វើបង្ហាញចាំក្រុមគ្រូណាគណាមានរូបកពណ៌ហ្នឹងអពណ៌ណាណាអពណ៌ណាមកខាងក្រោយនេះចាមើលទៅជូនណាឡើយវាធ្វើការជឿនមកពួកហ្នឹងចាប់បានចាតាមបទរនឹងក៏សម្បងដែរទទួលទៅក៏ប្រោនច្រើននេះមិនប្រកាន់នេះយល់ណា25ខែក្រុមដើរអស់មនុស្សថាងារមនុស្សការទេក៏តែដំណើរគោលត្រង់នៅណាទៅទៅស្គាល់ទេតាំងពីឆ្នាំ2019ណារហូតដល់ឆ្នាំ2024ប្រហែលឆ្នាំណាពេលនៅដែរការមកតាមស្រុកតាមការប្រកាន់ថាមានទៅមុខពុតខោស័កមន្តៈទៀតមកស្គាល់នៅលើដៃប្រព័ន្ធនេះអត់ទេខ្ញុំអត់ដែរប្រកាន់ទេអញ្ចឹងអាចឲ្យការដាក់ព្រឹកបងខ្ញុំចាប់អាចឲ្យការមានសុជាលប្រកបណាសុជាការចេះពីអីចាប់សុជាការចេះពីចិត្តណាប្រការណាចិត្តស្គាល់ណាណាមិនចាំបាច់និយាយណាមកប្រព័ន្ធមកអត់ទៅក៏ចិត្តមកពីស្គាល់ណាខ្ញុំចាប់បានអាចឲ្យមានសុជាចាប់កាត់មកពីឆ្ងាយមកដល់កាយនេះគឺអត់ថាការទីក្រៅពីពុទ្ធសាសនាអញ្ចឹងក៏គណៈគណៈសាធុអញ្ចឹងថ្ងៃនេះបានប្រកបទីរុស្សាហើយមានគុណបរិការផ្សេងផ្សេងហើយមកនេះគុណលក្ខណៈគឺថាញោមតាមានចាយមួយសម្រាប់ញោមញោមសម្រាប់ព្រះលោកតាអាចារ្យនៃបរិការវត្តយើងថាបានប្រកបទីជាគ្រូជាវិទ្យុកម្មគ្រូទាំងណាអរិទ្ធិសាធិប្រវិសុភីអបងអាចសពលោកអញ្ចឹងសម្រាប់អោយពេលវេលាដែលបន្តមកអញ្ចឹងអរិទ្ធិសាធិណាសូមអនុមោទនាដល់ការស្បរបស់ផងក្រុមក្រុមយុវនាក្រុមប្រសិទ្ធជនអង្គក្នុងរីកាការនេះក៏ត្រូវបានអញ្ញាធិបអបងក្រុមទាំងកញ្ញាជាតិចាត់បានរួមមកពីគ្រប់អង្គគ្រប់នេះណាសែនណាមោទនីសាធុសាធុសាធុនិមោទនសតិគេអត់ដៅអរអត់ដៅសម្មាសម្ពុទ្ធាសនោទនសតិគេអត់ដៅអរអត់ដៅសម្មាអរសតិគេអត់ដៅអរអត់ដៅសម្មាសម្ពុទ្ធាសនអវិជ្ជាបញ្ញាសង្ខារាសង្ខារាបញ្ញាយមរោគានិយមរោគបัญญาสลายตนะสลายตนะปัญญาภาษาภาษาปัญญาเวทนีเวทนีปัญญาปัญญาอุปาทิเนอุปาทิเนปัญญาภวกภา
Yeah.
បតាយ
ចលិតទៅថាបយោបន្តាចលិតបយាសោកាបត្តាចលិតសោកាហំទុសាពេលពេលបាលណោសត្វទាំងឡាយទាំងពួងណៃដល់ហើយនៅសេចក្តីទុំសូមឲ្យជាសាបាត់សេចក្តីទុំទៅណៃដល់ហើយនៅភ័យសូមឲ្យជាសាបាត់ភ័យទៅណៃដល់ហើយនៅសេចក្តីសោកសូមឲ្យជាសាបាត់សេចក្តីសោកទៅលោកយ៉ាងតែគុណសាកម្មង katam pyankiriyam memekaye naviyacham memesatika se sokatam katam ye satta sanyinao athaye jasatta asanyinao katam ponyakalam maiham sape piyati pavantate ye tam katam sovititam tannam ponyakalam maiyaye jasatta nachiyanam tate viyakwan thamani vetayong sape lo កម្មយេសត្តាជីវន្តាហារហេតុកម្មលញ្ញាភោជនាំសព្វេលពន្ធមេមេកេតសាទេយទេវតាសន្តិវហារវិសន័យទោបិហរេពោធិការេតហំតហំតាធម្មទាននេញក្ខវន្តពោជិតាសោកំការន្តេទេវិហារមន្តលេទេរាជមច្ឆេនវកាចភិខវោសរាមិកាទេនបតៃឧបាសិកាគិយមិយចទេសានិកមិយចេសរាសម្បណ្ណាតាសកតាពេលវន្តុទេជលីពុជាយេបេចអន្តសម្បវាសំសេតជាតាអថាបបាតិកាណៃយានិកំធម្មវរំបដេចតេសាពេបេទុក្ខសក្ការន្តសង្ខយំថាទុច្ចរំសតាំធម្មធម្មរាជពុកលាសង្ឃោហំទុសម្មកោវាអត្ថាយចហេតាយចអមហេរៈខន្តុសពេបេទុអមេចារិណវត្ថំសម្បាគណៃយាមៈធម្មេរយៈបវេទីទេអនុមោទនីលោកអើយអនុមោទនីកុសលផលបំសោមឲ្យបានជាបច្ច័យរួចចាក់ផុតទុកទាំងពួងគ្រប់គ្រប់គ្នាអនុមោទនីបនអនុមោទនីសូមសាទុឲ្យលឺនឹងទទួលបានទាំងអស់គ្នាបានហើយអនុមោទនីអញ្ចឹងអរគុណតាចាទេតោះក៏បានសំពងអង្គមកចាណាចាក់ដីចាក់ដោចានេះដល់ចាក់មើលជាអានមោទនីកូនឃ្លានបាយណាម៉ែម៉ែអើម៉ែម៉ែសូមអញ្ជើញទល់មុខគ្នាតិចមកកូនមានបច្ច័យតិចតួដើម្បីជួយបបាក់នេះអូជួយក្បាលរៀបជួយសំខាន់ជួយមកណាម៉ែម៉ែសុំអញ្ជើញចូលជួកូនជួនបច្ច័យទីដើម្បីភ្ជាប់អបនិស័យមានត្រូវការកូនភាសាអត់ម៉ែម៉ែតើត្រូវការកូនភាសាហើយឬក៏ណាការទីណាទៅថាប់របស់មិញជួយ
បងតាទៅទៅចិត្តចិត្តថាដៃបងតាបានសូមមានមកជឿគិតគិតពីទឹកដំណាបងជួយបងសូមសូមអរគុណទានីលោកចិនចំពតកហរសតក្នុងតែប្រងទេតអរមៃ
ឯកូនប្រងស្រីពតវលីចាំទុកហើយលោកអ៊ំមកចាស់ដូចជាក្មេងណាស់មើលទៅមកហើយមិនបែរហើយលោកគ្រូអាចារ្យមើលហើយលោកអ៊ំចាស់ហ្នឹង